channel ភាគរុន KH ចឹង channel នេះដែរខ្ញុំនឹងធ្វើការចែករំលែកតាក់ទងជាមួយនឹងបច្ចេកវិទ្យាឬក៏ថាផ្នែកព័ត៌មានវិទ្យាដែលខ្ញុំផ្ដោតសំខាន់ទៅលើ development and operation អញ្ចឹងមុននឹងការចាប់ផ្ដើមវីដេអូក្រោយៗអញ្ចឹងសូមអ្នកទាំងអស់គ្នាជួយ subscribe channel ម្នាក់មួយផងបាទអញ្ចឹងខ្ញុំនឹងធ្វើការបែងចែកឬក៏និយមន័យឲ្យច្បាស់តាក់ទងជាមួយ dev ហើយនិង operation អញ្ចឹងតាក់ទងជាមួយនឹង dev គឺតាក់ទងមួយខាង development ដែលមកពីថា development គឺ job responsible របស់ខាង development មានដូចជា planning coding build and test បាទនឹងតាក់ទងមួយខាង development សម្រាប់ខាង operation វិញគឺវាមាន deploy operator ណាហើយនឹង monitor បាទអញ្ចឹងយើងតែងតែលើពាក្យដែលតែងតែគេដាក់នៅក្នុង recruitment ក្តីឬក៏គេនិយាយទូទៅក្តីគេហៅថា Devops ប៉ុន្តែ Devops នេះទៅជាក់ស្ដែងការងារគឺបើសិនយើងជាទូនាទីជា Devops ហ្មងគឺតាមពិតទៅយើងអត់មានតែតាក់ទងជាមួយខាង development ទេគឺយើងស្ថិតនៅក្នុង job របស់យើងគឺស្ថិតនៅក្នុង operation shop បាទអញ្ចឹងអ្នកទាំងអស់គ្នាត្រូវបែងចែកដាច់ពីនឹងគាត់ថាjob title គេចេះដាក់ Devops ទេតែធៀបពិតគឺយើងទៅខាងផ្នែក operation ទេបាទអញ្ចឹងoperation ផ្នែក operation ហ្នឹងដែរបើសិនអ្នកទាំងអស់គ្នាចាប់អារម្មណ៍អ្នកទាំងអស់គ្នាគួរតែត្រៀមលក្ខណៈយ៉ាងម៉េចខ្លះបាទខ្ញុំនឹងនិយាយប្រាប់ទី1អ្នកទាំងអស់គ្នាត្រូវយល់លក្ខណៈ basic ឬក៏តាក់ទងមួយ coding ឲ្យបានច្រើនគួរសមដែរបាទព្រោះយើងធ្វើការ set up environment ដើម្បីcompile code របស់ខាង development ហ្នឹងឯងមួយទៀតគឺទី2គឺតាក់ទងជាមួយនឹងខាងautomation នឹងបាទ automation គឺជាផ្នែកមួយជា tool ឬក៏យើងអាចថាជាផ្នែកមួយដែលធ្វើការ deploy ឬក៏ delivery code របស់ខាង development ហ្នឹងមកចូលនៅក្នុង server ឬក៏ production ណាមួយអញ្ចឹងបាទអញ្ចឹងយើងបានពីរហើយទី1យើងត្រូវមាន basic programming ទី2យើងត្រូវតែមានតាក់ទងជាមួយនឹង automation ដូចជា symbol ឬក៏ pipeline និង language មួយចំនួនទៀតសពថ្ងៃគឺ symbol ណាទី3យើងត្រូវតែមាន concept តាក់ទងជាមួយនឹង server មិន concept ហ្នឹងហើយយើងត្រូវតែមាន concept ជាមួយនឹង server អញ្ចឹងតាក់ទងមួយ server ហ្នឹងហើយគឺជាទៅវាយើងអាចនិយាយថាយើងប្រើជា line load ជា Windows server អីចឹងហ្នឹងបាទទី4យើងត្រូវតែដឹងអំពីតាក់ទងជាមួយនឹង security ព្រោះ development operation គឺគាត់ខាងហ្នឹងគឺ cover ទាំងអស់អញ្ចឹងយើងត្រូវតែមានconcept តាក់ទងជាមួយនឹង security បាទទី5គឺតាក់ទងជាមួយ monitor បាទ monitor ហ្នឹងតាក់ទងជាមួយនឹង logging យើងត្រូវដឹងថា server វាមានបញ្ហាអីអញ្ចឹងទៅយើងត្រូវក៏ source code log អីហ្នឹងគឺ tool អីមួយចំនួនគឺយើងត្រូវតែដឹងចូលពី operation ហ្នឹងអញ្ចឹងយើងត្រឡប់មកវិញយើងត្រូវតែមាន concept 3អញ្ចឹង5សំទោស5ទី1គឺprogramming ទី2ប្រភេទពួក automation ទី3គឺតាក់ទងមួយ server side ទី4តាក់ទងមួយ security ទី5តាក់ទងជាមួយនឹង monitor បាទហ្នឹងហើយអញ្ចឹងសម្រាប់ខាង operation ហ្នឹងដែរបើសិនអ្នកទាំងអស់គ្នាមានចង្អុលអីអ្នកទាំងអស់គ្នាអាច comment ខាងក្រោមខ្ញុំនឹងធ្វើការបកស្រាយមួយរាល់ចង្អុលអ្នកទាំងអស់គ្នាអញ្ចឹងជាចុងក្រោយខ្ញុំសូមអ្នកគ្នាជួយ subscribe channel របស់ខ្ញុំមួយផងនឹងវីដេអូបន្តទៀតខ្ញុំនឹងធ្វើការតាក់ទងជាមួយនឹងការ
ប្រើ cloud ដូចជាAmazon Google Cloud Alibaba ឬក៏ Allianz ឬក៏ដូចជា Digital Ocean អីចឹងតែដែលខ្ញុំធ្លាប់ឆ្លងកាត់នឹងប្រើវាជាមួយกับស្ថាប័នផ្សេងៗបាទជាចុងក្រោយសូមអរគុណដល់អ្នកនរគ្នាបាទជួបគ្នានៅវីដេអូក្រោយអរគុណ